ជំរាបសួរលោកគ្រូអ្នកគ្រូនិងសួស្តីបងប្អូនសាស្ត្រាចារ្យនិងសិស្សជាទីស្រឡាញ់សូមស្វាគមន៍មកកាន់កម្មវិធីស្ពីនចំណេះរបស់ស្ថានីយ៍ផ្សព្វផ្សាយអប់រំ EBC អ្នកគ្រូឈ្មោះសក្កណានបង្រៀនមកវិទ្យាគីមីវិទ្យាဌាណៈទី9វិលមកជួបគ្នាសាស្ត្រាចារ្យថ្មីម្ដងទៀតនៅក្នុងមេរៀនទី2ដែលយើងសិក្សាអំពីអាស៊ីតជាបន្តទៀតនៅក្នុងមេរៀននេះអ្នកគ្រូលើកយកខ្លឹមសារមួយចំនួនមកបង្ហាញដល់បងប្អូនទាំងអស់គ្នាចង់ដឹងថាតើខ្លឹមសារទាំងនោះមានអត្ថន័យយ៉ាងណាយើងទៅតាមដានអំពីការបង្រៀន ចាសបងប្អូនទាំងអស់គ្នាយើងមកបន្តមេរៀនរបស់យើងជាបន្តទៀតដែលនៅក្នុងវីដេអូនេះអ្នកគ្រូបានលើកយកខ្លឹមសារមួយ មកបង្ហាញដល់បងប្អូនទាំងអស់គ្នាអញ្ចឹងការពីវីដេអូមុនបងប្អូនទាំងអស់គ្នាស្កលអំពីនិយមន័យអាស៊ីតស្កលអំពីលក្ខណៈរបស់អាស៊ីតឲ្យហើយអញ្ចឹងដោយឡែកអ្នកគ្រូបន្តពីចំណុច1ដែលយើងនិយាយអំពីលក្ខណៈគីមីរបស់អាស៊ីតវិញម្ដងអញ្ចឹងបន្តពីបងប្អូនស្កលអំពីលក្ខណៈរូបរបស់អាស៊ីតឲ្យយើងមកមើលអំពីលក្ខណៈគីមីរបស់អាស៊ីតតើតើនៅពេលដែលអាស៊ីតមានអំពើជាមួយលោហៈឲ្យជាអីនៅពេលដែលអាស៊ីតមានអំពើជាមួយនឹងកាបូណាតឲ្យផលជាអីនិងនៅពេលដែល អាស៊ីតមានប្រតិកម្មជាមួយនឹងអុកស៊ីតលោហៈឲ្យផលជាអីនឹងនៅពេលដែលអាស៊ីតមានប្រតិកម្មជាមួយនឹងអ៊ីត្រូកស៊ីតឲ្យជាអីអញ្ចឹងអ្នកគ្រូនឹងលំអិតជូនបងប្អូននៅក្នុងខ្លឹមសាររបស់យើងប៉ុន្តែមុននឹងយើងឈានទៅដល់ខ្លឹមសារមេរៀនរបស់យើងអ្នកគ្រូក៏មានសំណួរខ្លះដែរដើម្បីរំលឹកជូនបងប្អូនទាំងអស់គ្នាអញ្ចឹងយើងមើលសំណួរទី1ណាគេសួរយើងថាម៉េចគេថាតើអាស៊ីតមានលក្ខណៈរសបែបណាហេតុអីបានអ្នកគ្រូលើកយកសំណួរនេះមកសួរបងប្អូនទៀតហើយអញ្ចឹងដើម្បី បងប្អូនចងចាំមេរៀនរបស់យើងត្រឡប់មកវិញអញ្ចឹងអាស៊ីតមានរੂចជាតិបែបណាមានលក្ខណៈបែបណាហើយយើងមើលមួយម៉េចយើងដឹងថា solution មួយហ្នឹងគឺជា solution អាស៊ីតតើបានទេទាំងអស់គ្នាអញ្ចឹងប្រសិនបងប្អូនបងប្អូនកុំភ្លេចមើលរូបភាពដែលអ្នកគ្រូបង្ហាញណាណាអញ្ចឹងអាស៊ីតគឺមាននៅក្នុងផ្លែឈើអាស៊ីតមាននៅក្នុងអាគុយនិងអាស៊ីតមាននៅក្នុងថេជ្ជៈមួយចំនួនអញ្ចឹងបងប្អូនទាំងអស់គ្នាមានចាំបានទេ ថាតាំងអាស៊ីតដែលស្ថិតនៅក្នុងផ្លែតំពាំងបាយជូអាស៊ីតឈ្មោះអីអាស៊ីតដែលស្ថិតនៅក្នុងផ្លែក្រូចអាស៊ីតឈ្មោះអីនិងអាស៊ីតដែលស្ថិតនៅក្នុងភេសជ្ជៈនឹងមានអាស៊ីតឈ្មោះអីហើយអាស៊ីតមួយចំនួនទៀតដែលយើងឲ្យឈ្មោះថាអាស៊ីតអាគុយអាស៊ីតអាគុយនឹងតែនៅក្នុងអាគុយនឹងគេប្រើអាស៊ីតប្រភេទអីគេ តួនាទីបានណាទាំងអស់គ្នាអញ្ចឹងអ្នកគ្រូគូរំលឹកឡើងវិញណាប្រសិនបើបងប្អូនអត់តាន់ច្បាស់ទេឬក៏មិនចាំថាអាស៊ីតដែលគេប្រើនៅក្នុងឧស្សាហកម្មណាដូចជាអាស៊ីតនៅក្នុងអកុយនឹងយើងអត់ចាំទេយ៉ាងហោចណាក៏យើងចាំបានមួយថាអាស៊ីតនៅក្នុងប្លែកឈើនឹងដែលយើងប្រើប្រាស់ដែលយើងញ៉ាំប្រចាំថ្ងៃនឹងតើអាស៊ីតនឹងឈ្មោះអីដែរតួនាទីណាឬក៏ទាំងអស់គ្នាអត់ចាំទេ អាចចាំអំពីអាស៊ីតដែលមាននៅក្នុងប្លាយឈើហ្នឹងទាំងអស់គ្នាចាំថានៅពេលដែលពួកអ្នកញ៉ាំប្លាយឈើទៅមានរស់ជាតិជូរញ៉ាំក្រូចទៅមានរស់ជាតិជូរញ៉ាំផ្លែតំពាំងបាយជូរទៅមានរស់ជាតិជូរយ៉ាងហោចណាស់ក៏យើងចាំអំពីលក្ខណៈរបស់អាស៊ីតបានមួយដែរតวนបានណាទាំងអស់គ្នាអញ្ចឹងបន្ទាប់ពីប្អូនៗទាំងអស់គ្នាចាំនិងស្គាល់អំពីរូបភាពមួយចំនួននេះហើយយើងទៅមើលចំណុចបតបជាមួយអ្នកគ្រូគេថាអាស៊ីតគឺមានលក្ខណៈច្រាណាណាដោយអ្នកគ្រូរៀបរាប់មិញអញ្ចឹង យ៉ាងយ៉ាងផ្លៃឈើយើងដឹងថាផ្លៃឈើនឹងមានរស់ជាតិជូរអញ្ចឹងរស់ជាតិជូរនឹងហើយគឺជាលក្ខណៈទី1របស់អាស៊ីតអញ្ចឹងគ្រប់អាស៊ីតទាំងអស់ឬក៏គ្រប់សូលុ شن អាស៊ីតទាំងអស់គឺមានរស់ជូរតวนបានហ៎អញ្ចឹងអាស៊ីតមួយចំនួនគឺត្រូវបានប្រើនៅក្នុងឧស្សាហកម្មចំណែកអាស៊ីតមួយចំនួនទៀតគឺមាននៅក្នុងបន្លែផ្លៃឈើដែលបងប្អូនទាំងអស់គ្នាញ៉ាំ ទនបានហ្នឹងចំណែកឯចំណុចបន្ទាប់ទៀតគេថាអាស៊ីតហ្នឹងគឺអាចផ្លាស់ប្ដូរពណ៌មានន័យថាប្ដូរពណ៌ក្រដាសទូនឹងសល់ឬក៏ផ្លាស់ប្ដូរក្រដាស pH បានណាហ្នឹងគឺជាចំណុចទី2ចំណុចបន្ទាប់មួយទៀតគេថាលក្ខណៈរបស់អាស៊ីតហ្នឹងគឺជាលក្ខណៈរបស់វាហ្នឹងគឺកាត់ខ្លាំងវាអាចកាត់លោហៈ ចំណុចរបស់វាគឺវាអាចកាត់លោហៈវាអាចកាត់ស្បែកកាត់សំលៀកបំពាក់អញ្ចឹងគ្រប់អាស៊ីតទាំងអស់គឺវាពុលអញ្ចឹងឯងវាមានគ្រោះថ្នាក់ខ្លាំងមែនតើណាអញ្ចឹងអ្នកគូរផ្ដោតទៅលើអាស៊ីតមួយចំនួនដែលវាប៉ះពាល់ដល់សុខភាពដោយឡែកអាស៊ីតមួយចំនួនទៀតក៏វាមិនប៉ះពាល់ដល់សុខភាពដែរប៉ុន្តែមានភ្នាក់តិចគេដែលយើងឲ្យឈ្មោះថាអាស៊ីតខ ساوي ตอนបាននេះអូនហើយនឹងនេះគឺជាលក្ខណៈមួយចំនួនរបស់អាស៊ីតអញ្ចឹងប្រសិនបើយើងករពេចមើលអំពីលក្ខណៈមួយចំនួនទីរបស់អាស៊ីតទៅណាអាស៊ីតក៏អាចមានប្រតិកម្មណាលក្ខណៈរូបរបស់វាជឹងវាអាចមានបប្រតិកម្មជាមួយលោហៈបង្កើតបានជាអំបិលនិងអ៊ីត្រូសែនភាយដែលយើងមើលសមីការអសរបស់យើងអ្នកគ្រូក៏បានដាក់ឲ្យដែរខ្លាចប្អូនៗនរអស់គ្នាអត់ដឹងថាមួយណាអាស៊ីតមួយណាបា តានបាននេះអញ្ចឹងឧទាហរណ៍ដែលអ្នកគ្រូលើកយកមកបង្ហាញបងប្អូនទាំងអស់គ្នាគឺអាស៊ីតក្លូរីត្រិចឬក៏បងប្អូនស្គាល់ថាជាអ៊ីដ្រូសែនក្លូរួរតានបាននេះអូនអញ្ចឹងនៅពេលដែលវាមានប្រតិកម្មជាមួយលោហៈលោហៈដែលអ្នកគ្រូលើកយកមកនេះគឺលោហៈសូដ្យូមអញ្ចឹងលោហៈសូដ្យូមនេះមានប្រតិកម្មជាមួយនឹងអាស៊ីតគឺយើងឲ្យជាអំបិលដែលអំបិលរបស់យើងមានឈ្មោះថាអំបិលសូដ្យូមក្លូរួរជាមួយនឹងឧស្ម័នអ៊ីដ្រូសែនភី អញ្ចឹងនេះហើយនៅពេលដែលយើងទទួលបានអំបិលនឹងអ៊ីត្រូសែនភាយគឺមានន័យថាអាស៊ីតមានប្រតិកម្មជាមួយនឹងលោហៈហើយតួនាទីបាននេះអូនហើយនឹងអញ្ចឹងបងប្អូនទាំងអស់គ្នាតន់ហើយយើងមកមើលបន្តទៀតលក្ខណៈរបស់អាស៊ីតមួយចំនួនទៀតมันត្រឹមតែមានប្រតិកម្មជាមួយនឹងលោហៈទេវាក៏អាចមានប្រតិកម្មជាមួយបាសបង្កើតបានទៅជាអំបិលនឹងទឹកដែលទាំងអស់គ្នាស្គាល់ប្រតិកម្មលោហធាតុជាប្រតិកម្មបន្សាបណា អញ្ចឹងអ្នកគ្រូលើកយកឧទាហរណ៍មួយទៀតឲ្យដែលជាអាស៊ីត ক্লো រីត្រិចឬក៏បងប្អូនទាំងអស់គ្នាស្គាល់ថាជាអ៊ីដ្រូសែនក្លរួរអញ្ចឹងនៅពេលដែលអ៊ីដ្រូសែនក្លរួរមានប្រតិកម្មជាមួយនឹង solution sodium hydroxide អញ្ចឹង sodium hydroxide ទាំងហ្នឹងគឺជាប ណាអញ្ចឹងនៅពេលដែលវាមានបរិកម្មជាមួយគ្នាអាស៊ីតក៏ជាអាស៊ីតខ្លាំងបាសក៏ជាបាសខ្លាំងអញ្ចឹងអីដែលយើងទទួលបានគឺអំបិលណាជាមួយនឹងទឹកអញ្ចឹងអំបិលនឹងទឹកនេះគឺវាមិនប៉ះពាល់ដល់បរិដ្ឋានទេវាមិនធ្វើឲ្យខូចសុខភាពរបស់យើងទេពីព្រោះនៅក្នុងជីវភាពរស់នៅប្រចាំថ្ងៃរបស់យើងម្នាក់ម្នាក់ណាទាំងអស់គ្នានៅពេលដែលយើងធ្វើម្ហូប ਨੇ យើងតែងតែប្រើអម្បលឬក៏ទឹកត្រីអីហ្នឹងអញ្ចឹងទាំងអស់គ្នាអញ្ចឹងវាចាំបាច់មែនតើអញ្ចឹងយើងទៅប្រើទាំងអស់គ្នាតែម្ដងអញ្ចឹងវាអត់មានប៉ះពាល់អីដល់សុខភាពទេព្រោះវាចាំបាច់សម្រាប់ការរស់នៅទៀតអញ្ចឹងយើងឲ្យឈ្មោះប្រតិកម្មទាំងអស់នឹងថាជាប្រតិកម្មបន្សាបហើយចំពោះប្រតិកម្មអាស៊ីតមានប្រតិកម្មជាមួយបាសហ្នឹងมันមិនមានតែ Mono Acid តែប៉ុណ្ណោះទេក៏មាន D Acid ដែលមានប្រតិកម្មជាមួយបាសឲ្យជាអំបិលហ្នឹងតើគ្រាន់តែអំបិលដែលយើងទទួលបានគឺមានប្រភេទផ្សេងផ្សេងគ្នាតែប៉ុណ្ណោះណាដូចឧទាហរណ៍ដែរអ្នកគ្រូបង្ហាញហ្នឹងអំបិលដែលយើងទទួលបានគឺអំបិលសូយោមខ្លໍរួរណាអញ្ចឹងនៅពេលដែលអាស៊ីតមានប្រតិកម្មជាមួយបាសទៀតប្រភេទផ្សេងទៀតគឺវាឲ្យជាអំបិលដែរតែអំបិលមានឈ្មោះផ្សេងអីចឹងទៅ តួនាទីបាននេះ online នឹងអញ្ចឹងនេះគឺជាលក្ខណៈមួយចំនួនរបស់អាស៊ីតអញ្ចឹងយើងទៅមើលអំពីចំណុចបតបជាមួយអ្នកគ្រូទៀតថាតើអាស៊ីតដែលយើងទទួលបាននឹងជាអាស៊ីតអីឬក៏អំបិលដែលយើងទទួលបាននឹងជាអំបិលអីអញ្ចឹងដោយអ្នកគ្រូបញ្ជាក់អញ្ចឹងបងប្អូនអាចអត់យល់ទេយើងអាចណូតទុកតិចតិចទៅអញ្ចឹងប្រតិកម្មអាស៊ីតបាសឬក៏អាស៊ីតមានប្រតិកម្មជាមួយបាសនឹងគឺឲ្យជាអំបិលនឹងទឹកយើងឲ្យឈ្មោះប្រតិកម្មទាំងមូលនោះថាជាប្រតិកម្មបន្សា ទាន់បានអីអូន lain នឹងអញ្ចឹងយល់ទាំងអស់គ្នាហើយអ្នកគ្រូជឿថាអត់មានអីបបាក់អេសពីព្រោះមេរៀននឹងអ្នកគ្រូបានលំអិតហើយម្ដងហើយអញ្ចឹងគ្រាន់តែអ្នកគ្រូរំលឹកជូនបងប្អូនទាំងអស់គ្នាឡើងមកវិញទេអញ្ចឹងយើងចូលទៅដល់ចំណុចពិសេសនៃមេរៀនរបស់យើងតែម្ដងណាគឺយើងនិយាយអំពីលក្ខណៈគីមីលក្ខណៈគីមីនៅពេលនេះគឺអ្នកគ្រូបដោតទៅលើលក្ខណៈគីមីរបស់អាស៊ីតអញ្ចឹងបងប្អូនទាំងអស់គ្នាស្គាល់មួយចំនួនហើយអាស៊ីតអញ្ចឹងលក្ខណៈគីមីរបស់វាគេថាអាស៊ីតអាចមានអំពើជាមួយលោ มันត្រឹមតែប៉ុណ្្នឹងអាស៊ីតអាចមានអំពើជាមួយនឹងកាបូណាតហើយអាស៊ីតក៏អាចមានអំពើជាមួយនឹងអុកស៊ីតអាស៊ីតដូចគ្នាណាมันត្រឹមតែមានប្រតិកម្មជាមួយអុកស៊ីតអាស៊ីតទេវាក៏អាចមានប្រតិកម្មជាមួយនឹងអ៊ីដ្រុកស៊ីតដូចគ្នាថាតើប្រតិកម្មទាំងអស់ហ្នឹងរវាងប្រតិកម្មជាមួយលោហៈវាទទួលបានអី ប្រតិកម្មជាមួយនឹងកាបោណាតតើទទួលបានអីប្រតិកម្មជាមួយនឹងអុកស៊ីតអាស៊ីតទទួលបានអីហើយប្រតិកម្មជាមួយនឹងអ៊ីដ្រូអុកស៊ីតនឹងទទួលបានអីអញ្ចឹងយើងមើលជាមួយអ្នកគ្រូទាំងអគ្នាណា គេថានៅពេលដែលអាស៊ីតរាវមានប្រតិកម្មជាមួយនឹងលោហៈបង្កើតបានជាអំបិលនិងឧស្ម័នអ៊ីដ្រូសែនភីអញ្ចឹងទឹកអោកគ្នាយើងតែងតែឃើញនៅពេលដែលអាស៊ីតមានប្រតិកម្មជាមួយនឹងលោហៈណាគឺយើងបង្កើតបានទៅជាអំបិលនិងឧស្ម័នអ៊ីដ្រូសែនភីឬក៏ទាំងអស់គ្នាតែងតែលើកនិយាយថាអ៊ីដ្រូសែនភីអ៊ីដ្រូសែនភីហ្នឹងគឺគេចង់សំដៅទៅដល់ឧស្ម័នហ្នឹងហើយ តួនាទីបាននេះអូន lain នឹងហើយឧទាហរណ៍ចុងក្រោយណាឬក៏ឧទាហរណ៍បន្ទាប់ទៀតអ្នកគ្រូបានលើកយកលោហៈមួយដែលមានឈ្មោះថាលោហៈម៉ាញេស្យូមម៉ាញេស្យូមឲ្យមានប្រតិកម្មជាមួយនឹង solution acid ដែលជា acid chloric trick ឬក៏ទាំងអស់គ្នាតែងតែឃើញគេសរសេរថា hydrocyanic chloride ជាដើម អញ្ចឹងនៅពេលដែលលោហៈនឹងមានប្រតិកម្មជាមួយនឹងអាស៊ីតយើងទទួលបានអំបិលជាមួយនឹងអុកស្មាន់អ៊ីត្រូសែនភីអញ្ចឹងយើងមើលសមីការជាមួយអ្នកគ្រូទាំងអស់គ្នាថាតើនៅពេលដែលអាស៊ីតមានប្រតិកម្មជាមួយលោហៈវាបានទៅជាអីគេអ្នកគ្រូបង្ហាញច្បាស់ហើយបើតែអត់មានតួនឃើញសមីការមកអសអញ្ចឹងយើងមើលទាំងអស់គ្នាអញ្ចឹងនៅពេលដែលលោហៈមកញ៉ាំចូល មានប្រតិកម្មជាមួយនឹងអាស៊ីតរាវដែលជាអាស៊ីតក្លរីត្រេកហ្នឹងគឺយើងទទួលបានអំបិលមួយប្រភេទដែលយើងឲ្យឈ្មោះថាអំបិលម៉ាញ៉េស្យូមក្លរួរអំបិលម៉ាញ៉េស្យូមក្លរួរនេះហើយដែលយើងទទួលបានអំពីលោហៈមានប្រតិកម្មជាមួយនឹងអាអាស៊ីត ទនបានណាទាំងអស់គ្នាអញ្ចឹងបងប្អូនទាំងអស់គ្នាត្រូវចាំដែរថាគ្រប់សមីការដែលអ្នកគ្រូបង្ហាញណាណាឬមួយក៏បងប្អូនទាំងអស់គ្នាដោះស្រាយសមីការនៅក្នុងលំហាត់បងប្អូនត្រូវប្រកាសថាសមីការដែលបងប្អូនសរសេរនេះត្រឹមត្រូវហើយទាំងការថ្លឹងសមីការជាដើមទនបាននេះអូឡើយនឹងពីព្រោះដោយអ្នកគ្រូបញ្ជាក់ពីខាងដើមចឹងហេតុអីបងយើងត្រូវថ្លឹងសមីការឲ្យស្មើពីព្រោះបងយើងអត់ថ្លឹងសមីការឲ្យស្មើទេយើងខុសចាំងទាំងពីចាប់ដើមខុសទាំងពីសំណួរទី1រហូតដល់សំណួរបញ្ចប់ តួនាទីបាននៃអូនឯនឹងអញ្ចឹងយើងត្រូវចាំទាំងអស់គ្នាដែរត្រង់ចំណុចហ្នឹងណាអញ្ចឹងយើងមើលជាមួយអ្នកគ្រូទាំងអស់គ្នាទៀតអញ្ចឹងអ្នកគ្រូខ្លាចបងប្អូនទាំងអស់គ្នាភ្លេចឬក៏មិនសូវចាំអញ្ចឹងអ្នកគ្រូបានដាក់ឈ្មោះនិងនិមិត្តសញ្ញាមួយចំនួនជូនបងប្អូនទាំងអស់គ្នាដែរដែលទី1គឺមានន័យថាលោហៈម៉ាញ៉េសូមអញ្ចឹងអ្នកគ្រូដាក់លោហៈមកទេគ្រាន់តែអ្នកគ្រូដាក់ជាឈ្មោះម៉ាញ៉េសូមអញ្ចឹងទៅ តានបានទេអញ្ចឹងលោហៈម៉ាញេស្យូមមានប្រតិកម្មជាមួយនឹងអាស៊ីតក្លរីត្រិចអញ្ចឹងអ្នកគ្រូសរសេរអាស៊ីតអញ្ចឹងអ្នកគ្រូសរសេរកាត់ទេអញ្ចឹងយើងត្រូវដឹងទាំងអស់គ្នាអញ្ចឹងយើងទទួលបានម៉ាញេស្យូមក្លរួរដែលម៉ាញេស្យូមក្លរួរនេះគឺជាអំបិលឬក៏យើងឲ្យឈ្មោះថាអំបិលម៉ាញេស្យូមដូចគ្នាណាទាំងអស់គ្នាអញ្ចឹងនៅពេលដែលយើងនិយាយអំពីអំបិលគឺមានន័យថាម៉េចលោហៈផ្សំជាមួយនឹងរ៉ាឌីកាល់អាស៊ីត ตอนបាននៃអូនឡើយនឹងអញ្ចឹងយើងយល់ទាំងអស់គ្នាហើយអញ្ចឹងយើងទៅមើលអំពីសមីការបន្ត وب ទៀតថាតើនៅពេលដែលអ្នកគ្រូយកលោហៈផ្សេងទៀតក្រៅពីលោហៈម៉ាញ៉ូមហ្នឹងឲ្យមានប្រតិកម្មជាមួយនឹងអាស៊ីតតើអំបិលដែលយើងធ្វើបានហ្នឹងមានឈ្មោះអីអញ្ចឹងយើងឃើញទីនេះគឺយើងឃើញលទ្ធផលដែលយើងធ្វើបានហ្នឹងគឺអំបិលកាល់ជោម ជាមួយនឹងអុកស្មាន់អ៊ីត្រូសែនភីអញ្ចឹងយើងស្គាល់ទាំងអស់គ្នាហើយទី1គឺលោហៈកាល់ស្យូមទី2គឺអាស៊ីតក្លរ៉ីត្រិចនិងទី3ដែលយើងទទួលបានណាណាដែលយើងឲ្យឈ្មោះថាផលិតផលហ្នឹងគឺកំប៉ុងកាល់ស្យូមឬក៏កាល់ស្យូមក្លរួរជាមួយនឹងអុកស្មាន់អ៊ីត្រូសែនភី តួនាទីបាននេះអូនឡိုင်းនឹងអញ្ចឹងអ្នកគ្រូជឿថាបងប្អូនទាំងអស់គ្នាយល់នឹងស្គាល់បានទាំងអស់គ្នាហើយហើយនេះគឺជាឈ្មោះដែលអ្នកគ្រូខ្លាចទាំងអស់គ្នាអត់ចាំណាអញ្ចឹងអ្នកគ្រូបងហាញឈ្មោះឲ្យប៉ុន្តែដូចអ្នកគ្រូបញ្ជាក់ពីខាងដើមអញ្ចឹងនៅពេលប្រឡងជួនកាលគេឲ្យជាឈ្មោះបែបហ្នឹងមកជួនកាលគេឲ្យជានិមិត្តសញ្ញាទាំងអស់គ្នាត្រូវចាំត្រូវស្គាល់ទាំងនិមិត្តសញ្ញាត្រូវស្គាល់ទាំងឈ្មោះរបស់វាដែរ តួនបាននេះអូនឡើយនឹងអញ្ចឹងអ្នកគ្រូមានប៉ុណ្្នឹងឥឡូវយើងចូលទៅដល់អនុវត្តវិញម្ដងអនុវត្តនេះអ្នកគ្រូសង្ឃឹមថាបងបងទាំងអស់គ្នាអាចរៀនធ្វើបានដូចខ្លួនឯងអញ្ចឹងអត់មានអីបបាក់ទេ បាទទី1គឺអ្នកគ្រូមិនលើកយកលោហៈដែរអ្នកគ្រូបង្ហាញមិនទេអញ្ចឹងសังก៉ែស៊ីក៏ជាលោហៈដែរអញ្ចឹងអីដែលទាំងអស់គ្នាត្រូវធ្វើណាអញ្ចឹងអ្នកគ្រូបង្ហាញហើយសង្ឃឹមថាអាចធ្វើបានទាំងអស់គ្នាអញ្ចឹងនៅពេលដែលលោហៈមានប្រតិកម្មជាមួយនឹងអាស៊ីតអាស៊ីតដែលអ្នកគ្រូទទួលបាននឹងគឺអាស៊ីតក្លូរីត្រិចតរនបានណាអញ្ចឹងនៅពេលដែលអាស៊ីតក្លូរីត្រិចមានប្រតិកម្មជាមួយនឹងលោហៈសังก៉ែស៊ីយើងទទួលបានអំបិលសังก៉ែស៊ីអញ្ចឹងអំបិលសังก៉ែស៊ីដែលយើងទទួលបាននឹងគឺអំបិលសังก៉ែស៊ីក្លរួរ នឹងអ៊ុស្មានអ៊ីដ្រូសែនភីទាំងអស់គ្នាឃើញអ្នកគ្រូដាក់អង្គវងហើយមានចុចចុចនៅខាងក្រៅមែនអញ្ចឹងទាំងអស់គ្នាត្រូវបំពេញតើតើលោហៈទី1នឹងឈ្មោះអីណាអាស៊ីតដែលមានប្រតិកម្មជាមួយនឹងលោហៈនឹងឈ្មោះអីហើយលទ្ធផលដែលយើងទទួលបានដែលយើងឲ្យឈ្មោះថាអំបិលក្លរួរឬក៏អំបិលសង្អាសីនឹងតើអំបិលនឹងមានឈ្មោះអីណាហើយចុងក្រោយគេទាំងអស់គ្នាឃើញទេតើលទ្ធផលដែលយើងទទួលបាននឹងមានឈ្មោះអីតួនបានអីអូននៃនឹងអញ្ចឹងសម្រាប់ សមីការទី2ក៏ដូចគ្នាដែរអញ្ចឹងបងប្អូនទាំងអស់គ្នាត្រូវប្រកាសខ្លួនឯងថានៅពេលដែលគេឲ្យជាសមីការបែបហ្នឹងទាំងអស់គ្នាអាចសរសេរសមីការជាអសឲ្យគេវិញបានតួនបានណាពីព្រោះដោយអ្នកគ្រូបាចាក់បងប្អូនពីខាងដើមអញ្ចឹងជូនកាលនៅក្នុងលំហាត់គេឲ្យតំណឹមសញ្ញាបែបនេះមកហើយអញ្ចឹងគេសួរយើងថាឧទាហរណ៍ថាគេឲ្យប៉ុនេះមកអញ្ចឹងគេសួរយើងថាប៉ុប៉ុណ្្នឹងឈ្មោះអីយើងមើលមិនដូចថាវាជាបាស់មើលមិនដូចថាវាជាបន្ល ចឹងទាំងអស់គ្នាត្រូវប្រកាសខ្លួនឯងដែរតួនាទីបាននេះអូន lain ហ្នឹងអញ្ចឹងសូមរៀនធ្វើឲ្យអ្នកគ្រូផងដើម្បីឲ្យអ្នកគ្រូដឹងថាបងបងទាំងអស់គ្នាអាចចេះហៅឈ្មោះអាចសរសេរនិមិត្តសញ្ញានឹងស្គាល់អំពីលោហៈឬក៏អំបិលមួយចំនួនដែលអ្នកគ្រូបានបង្ហាញទៅតួនាទីបាននេះអូន lain ហ្នឹងអញ្ចឹងបើតន់ហើយអ្នកគ្រូសូមចូលទៅដល់ចំណុចបន្ទាប់ដែលយើងយល់អំពីលក្ខណៈគីមីទៅដែរហ៎ប៉ុន្តែយើងចូលទៅដល់ចំណុច3.2ដែលយើងនិយាយអំពីអំពើរបស់អាស៊ីតជាមួយនឹងកាបូណាត តើនៅពេលដែលអាស៊ីតមានអំពើជាមួយនឹងកាបូណាតយើងទទួលបានអីអញ្ចឹងអាស៊ីតរាវទៀតហើយនៅក្នុងប្រតិកម្មនោះគឺគេតែងតែប្រើអាស៊ីតរាវអញ្ចឹងអាស៊ីតរាវមានប្រតិកម្មជាមួយនឹងកាបូណាតគឺយើងទទួលបានអំបិលណាឧស្ម័នកាបូនឌីអុកស៊ីតនឹង នឹងទឹកអញ្ចឹងរៀងខុសពីមុនតិចណោះពីមុនបានតែអំបិលនឹងអ៊ូស្មានអ៊ីដ្រូសែនភីហើយប៉ុន្តែនៅពេលដែលអាស៊ីតនឹងតដាលមានបប្រតិកម្មជាមួយនឹងកាបូណាតគឺយើងទទួលបានអីគេទាំងអស់គ្នាចាគឺមាន3ប្រភេទទី1យើងទទួលបានអំបិលផងអ៊ូស្មានកាបូនឌីអុកស៊ីតផងនឹងទទួលបានទឹកផងអញ្ចឹងយើងមើលតាមរយៈឧទាហរណ៍ដែលអ្នកគ្រូបង្ហាញនៅខាងក្រោមនេះគេថានៅពេលដែលកាល់ស្យូមកាបូណាតអញ្ចឹងកាល់ស្យូមកាបូណាតនេះមុតសញ្ញាឬក៏រូបមន្តរបស់វាហ្នឹង CLCO3 ទនបាននេះអូនអញ្ចឹងនឹងឲ្យគឺជារូបមន្តរបស់ការជុំកាបូណាតនៅពេលដែលវាមានប្រតិកម្មជាមួយនឹងអាស៊ីតអញ្ចឹងអ្នកគ្រូលើកយកអាស៊ីតក្លូរីត្រិចទនបានណាទាំងអស់គ្នាអញ្ចឹងនៅពេលដែលវាមានប្រតិកម្មទៅគឺយើងនឹងទទួលបានអំបិលណាអ៊ូស្មានកាបូនឌីអុកស៊ីតនឹងទឹកអញ្ចឹងយើងមើលសមីការជាមួយអ្នកគ្រូទាំងអស់គ្នាថាតើសមីការដែលកើតមានរវាងប្រតិកម្មជាមួយអាស៊ីតនិងកាបូណាតនឹងយើងទទួលបានអីគេខ្លះអញ្ចឹងទី1ប៉ះសិនបានអ្នកគ្រូយក À, acid chloridric នឹងឲ្យមានបរតិកម្មជាមួយនឹងដុំកាល់ស្យូមកាបូណាតណាអញ្ចឹងនៅពេលដែលវាមានបរតិកម្មជាមួយដុំកាល់ស្យូមកាបូណាតអីដែលយើងទទួលបានគឺកាល់ស្យូមក្លរួរដែលជាអំបិលតរនបានណាហើយបន្តមកទៀតគឺយើងទទួលបាននៅឧស្ម័នមួយប្រភេទដែលជាឧស្ម័នកាបូនឌីអុកស៊ីតអញ្ចឹងនៅពេលដែលយើងទទួលបានឧស្ម័នកាបូនឌីអុកស៊ីតហើយអត់តាន់អស់ទេគឺនៅមានផលិតផលចុងក្រោយមួយទៀតគឺទឹក តោះបានអ្នកទាំងអស់គ្នាអញ្ចឹងបងប្អូនទាំងអស់គ្នាត្រូវចាំដែរវាជាចំណុចសំខាន់នៅក្នុងចំណុច3.2របស់យើងថានៅពេលដែលអាស៊ីតមានបប្រតិកម្មជាមួយនឹងកាបូណាតយើងទទួលបានទី1គឺអំបិលទី2គឺអ៊ុស្មានកាបូនឌីអុកស៊ីតដែលមាននិមិត្តសញ្ញា CO ហ្នឹងនឹងចុងក្រោយគេគឺទឹកអញ្ចឹងត្រូវគ្នាដល់ឯទឹកគឺនិមិត្តសញ្ញារបស់វាឬក៏រូបមន្តមូលេគុលរបស់វានោះគឺ H2O ឬក៏ H2O តួនបាននេះអូន lain នឹងអញ្ចឹងកន្លែងនឹងទាំងអស់គ្នាយល់ទាំងអស់គ្នាហើយអញ្ចឹងអ្នកគ្រូសុំទៅមួយទៀតណានេះគ្រាន់តែជាឈ្មោះដែរអ្នកគ្រូចង់បង្ហាញបងប្អូនទាំងអស់គ្នាទេបើសិនបើយើងអត់ចាំអត់តวนអីដែរអ្នកគ្រូនិយាយអញ្ចឹងយើងអាចមើលឈ្មោះខាងក្រោមនឹងបានតวนបាននេះអូនអញ្ចឹងបើតวนហើយយើងទៅមើលអំពីចំណុចមួយទៀតអ្នកគ្រូចង់បង្ហាញថាតើប្រសិនបើយើងចង់រកវត្តមានរបស់កាបូនឌីអុកស៊ីតអញ្ចឹងកាបូនឌីអុកស៊ីតទាំងអស់គ្នាដឹងហើយត្រូវថានិមិត្តសញ្ញារបស់វាគឺ CO2 តួនាទីនៃអូនឯនឹងអញ្ចឹងប្រសិនបើគេចង់រកវត្តមានរបស់កាបូនឌីអុកស៊ីតចេញពីកាបូណាតនេះតើយើងត្រូវធ្វើយ៉ាងម៉េចអញ្ចឹងយើងត្រូវឲ្យកាបូណាតមានប្រតិកម្មជាមួយនឹងអាស៊ីតអញ្ចឹងអាស៊ីតដែលយើងប្រើនឹងគឺអាស៊ីតរាវដែលមាននិមិត្តសញ្ញា HCl ឬក៏យើងស្គាល់ថាជាអាស៊ីតក្លរ៉ីត្រិចអញ្ចឹងនៅពេលដែលបងប្អូនទាំងអស់គ្នាសូមក្ដីមកមើលរូបភាពណាអញ្ចឹងនៅក្នុងបំពុងសាកនោះ គឺមាន solution អាស៊ីតនៅក្នុងបំពុងសាកហ្នឹងអញ្ចឹងបន្ទော်ពីមាន solution អាស៊ីតហើយទាំងអស់គ្នាឃើញដុំដុំហ្នឹងគឺមានន័យថាដុំកាលជុំកាបូណាតតាន់បានណាអញ្ចឹងនៅពេលដែលអ្នកគ្រូដាក់ឲ្យពីរហ្នឹងមានប្រតិកម្មជាមួយគ្នាទាំងអស់គ្នានឹងសង្កេតឃើញនៅតាមបំពុងទយោនេះហើយនៅក្នុង solution ទឹកកបោថ្លានេះហេតុអីបានជាទឹកកបោហ្នឹងឡើងទៅជាល្អ ឡើងទៅជាល្អពីព្រោះតែមានវត្តមានរបស់អ៊ុស្មានកាបូនឌីអុកស៊ីតនៅក្នុងនឹងដូច្នេះហើយទៅធ្វើឲ្យទឹកកំបោរថ្លារបស់យើងឡើងទៅជាល្អបែបហ្នឹងតោះបានហ៎អញ្ចឹងដំណើរការទី1បើសិនបងប្អូនទាំងអស់គ្នាចង់ធ្វើដោយខ្លួនឯងណាអញ្ចឹងយើងត្រូវមានទី1គឺដុំកាល់ស្យូមកាបូណាត ទី2គឺ solution acid អញ្ចឹងទាំងអស់គ្នានៅពេលដែលយើងមានដុំកាល់ស្យូមកាបូណាតណាយើងដាក់ក្នុងបំពង់សាកមួយដោយរបៀបដែលអ្នកគ្រូបង្ហាញអញ្ចឹងអញ្ចឹងយើងចាក់ solution acid ចូលអញ្ចឹងនៅពេលដែលយើងចាក់ solution acid ទាំងអស់គ្នានឹងឃើញមានពពុះកើតឡើងហ្នឹងអញ្ចឹងពពុះនេះហើយគឺជាពពុះដែលសាយភាយតាមបំពង់ទយោហ្នឹងដែលធ្វើឲ្យទឹកកំបោរថ្លារបស់យើងឡើងទៅជាល្អអញ្ចឹងវាសួរថាតើពពុះហ្នឹងជាពពុះអីគេហេតុអីបានជាវាមានសមត្ថភាពធ្វើឲ្យទឹកកំបោរថ្លាហ្នឹងឡើងទៅជាល្អ អញ្ចឹងពពុះនឹងគឺពពុះកាបូនឌីអុកស៊ីតនឹងហើយតួនាទីនៃអូន lain នឹងឬក៏ទាំងអស់គ្នាថាអ្នកគ្រូខ្ញុំអត់ចង់ពិសោធន៍តាមនឹងទេខ្ញុំចង់ធ្វើតាមរបៀបទៀតអញ្ចឹងប្រសិនបើយើងធ្វើតាមរបៀបទៀតយើងអាចយកទឹកកាបោនថ្លានឹងដដែលហើយយើងយកបំពង់ទយោមួយយើង плом ខ្យល់ដង្ហើមចែងរបស់យើងណាចូលទៅក្នុងទឹកកាបោនថ្លានឹងអញ្ចឹងយើងក៏ឃើញទឹកកាបោនថ្លានឹងល្អដែរពីព្រោះអីនៅក្នុងដង្ហើមចែងរបស់បងប្អូនទាំងអស់គ្នារបស់អ្នកគ្រូនឹងគឺជា អុកស្មាន់កាបូនឌីអុកស៊ីតនឹងហើយតរនបានណាដូច្នេះគេត្រូវធ្វើឲ្យទឹកកម្បោលថ្លាដែលបងប្អូនទាំងអស់គ្នាមាននឹងឡើងទៅជាល្អបានយល់បានណា lain នឹងអញ្ចឹងចំពោះការពិសោធន៍អ្នកគ្រូមានប៉ុណ្្នឹងបសិនបងប្អូនទាំងអស់គ្នាតន់ហើយអ្នកគ្រូសឹមទៅចំណុចបន្ទាត់ដែលយើងចូលទៅដល់ចំណុច3.3ចឹងចំណុច3.3នេះក៏អ្នកគ្រូនិយាយអំពីដំណើរការរបស់អាស៊ីតដែរប៉ុន្តែនៅពេលដែលអាស៊ីតនឹងមានប្រតិកម្មទី1គឺជាមួយនឹងអុកស៊ីតអាស៊ីត ហើយទី2គឺអាស៊ីតនឹងមានប្រតិកម្មជាមួយនឹងអ៊ីត្រុកស៊ីតសំនួរសួរថាតើបងប្អូនទាំងអស់គ្នាស្គាល់អីគេអុកស៊ីតអាស៊ីតឬក៏ស្គាល់ពីអ៊ីត្រុកស៊ីតដែរដែរឬទេអញ្ចឹងនៅពេលដែលអាស៊ីតមានប្រតិកម្មជាមួយនឹងអុកស៊ីតលោហៈឬក៏មានប្រតិកម្មជាមួយនឹងអុកស៊ីតសំតោះអ៊ីត្រុកស៊ីតនេះគឺយើងនឹងទទួលបានអីគេចាគឺវាបង្កើតបានជាអំបិលនឹងទឹក តរបានណាទាំងអស់គ្នាត្រូវចាំថានៅពេលដែលអាស៊ីតមានប្រតិកម្មជាមួយនឹងអុកស៊ីតលោហៈក្តីឬក៏អ៊ីត្រូកស៊ីតក្តីគឺយើងទទួលបានអំបិលនឹងតអញ្ចឹងយើងទៅមើលអំពីចំណុចបន្ទាប់ជាមួយអ្នកគ្រូទាំងអស់គ្នាអញ្ចឹងដូចអ្នកគ្រូសួរពីខាងដើមអញ្ចឹងទាំងអស់គ្នាស្គាល់ហ៎អីគេជាអុកស៊ីតអុកស៊ីតលោហៈណាតើអីគេទៅជាអ៊ីត្រូកស៊ីតអញ្ចឹងតើតទាំងអស់គ្នាស្គាល់អាហ្នឹងសិនបានយើងដឹងថាតើនៅពេលដែលយើងយកអាស៊ីតឲ្យមានប្រតិកម្មជាមួយនឹងអុកស៊ីតលោហៈនឹងបានអី นาะអញ្ចឹងយើងដឹងអំពីគម្ពីរដឹងផ្លូវមួយហ្អេថានៅពេលដែលវាមានបរិកម្មជាមួយនឹងអុកស៊ីតលោហៈយើងទទួលបានអម្បលហ្នឹងនឹងទឹកអញ្ចឹងយើងឲ្យស្គាល់អំពីប្រភេទនៃអុកស៊ីតសិនអញ្ចឹងសំនួរសុថាតើអ្វីទៅជាអុកស៊ីតលោហៈឬក៏អុកស៊ីតលោហៈនឹងជាអីអញ្ចឹងនៅពេលដែលគេនិយាយអំពីអុកស៊ីតហ្នឹងណាអញ្ចឹងមានន័យថានៅក្នុងធាតុហ្នឹងឬក៏នៅក្នុងមូលេគុលហ្នឹងគឺមានវត្តមានអុកស៊ីសែននៅក្នុងហ្នឹងអញ្ចឹងដោយអ្នកគ្រូដាក់បង្ហាញបងប្អូនទាំងអស់គ្នាអញ្ចឹង អុកស៊ីតគឺសមាសធាតុរបស់វាគឺផ្សំឡើងពីធាតុពីរយ៉ាងដែលក្នុងនោះមានមួយគឺជាអុកស៊ីហ្សែនអញ្ចឹងគេឲ្យឈ្មោះថាអុកស៊ីតហើយប៉ុន្តែអុកស៊ីតមានច្រើនណាស់ទៅទេទាំងអស់គ្នាមានទាំងអុកស៊ីតលោហៈនិងអុកស៊ីតនៃអលោហៈប៉ុន្តែអីដែលនកគ្រូចង់ឲ្យទាំងអស់គ្នាស្គាល់គឺអុកស៊ីតលោហៈអញ្ចឹងនៅពេលដែលអុកស៊ីហ្សែននេះផ្សំជាមួយនឹងលីចូមដែលជាលោហៈនេះយើងទទួលបានលីចូមអុកអុកស៊ីតតើបានទេឡើងនឹង អញ្ចឹងនៅពេលដែលអុកស៊ីហ្សែននេះផ្សំជាមួយធាតមួយទៀតដែលមានឈ្មោះថាលោហៈសូយូមហ្នឹងឬក៏បងប្អូនទាំងអស់គ្នាស្គាល់ថាជាធាតសូយូមហ្នឹងយើងទទួលបានសូយូមអុកស៊ីតអញ្ចឹងឃើញហ្នឹងនៅក្នុងមូលេគុលរបស់វាមួយមួយគឺមានវត្តមានអុកស៊ីហ្សែននៅក្នុងហ្នឹងហើយផ្សំជាមួយនឹងលោហៈអញ្ចឹងឯងបានជីកែប្រាប់ឈ្មោះយើងនៅខាងលើហ្នឹងណាគេហៅយើងថាតើអុកស៊ីតលោហៈជីអីអុកស៊ីតលោហៈគឺមានន័យថាលោហៈផ្សំជាមួយអុកស៊ីហ្សែន ទនបានណាប៉ណ្ណឹងអញ្ចឹងយល់ទាំងអស់គ្នាហើយអញ្ចឹងយើងទៅមើលអំពីប្រតិកម្មរបស់វាវិញម្ដងឬក៏សមីការរបស់វាវិញម្ដងអញ្ចឹងដោយអ្នកគ្រូបង្ហាញអញ្ចឹងនៅពេលដែលអាស៊ីតមានប្រតិកម្មជាមួយនឹងអុកស៊ីតលោហៈយើងទទួលបានអំបិលនឹងនឹងទឹកហើយនៅពេលដែលអុកស៊ីតលោហៈនឹងអ្នកគ្រូឧទាហរណ៍ថាអុកស៊ីតលោហៈរបស់យើងអ្នកគ្រូលើកយកសូយ៉ូមអុកស៊ីតមកប្រាចឹងសូយ៉ូមអុកស៊ីតមានប្រតិកម្មជាមួយនឹងអាស៊ីតក្លរ៉ីតត្រិចអញ្ចឹងអីដែលយើងទទួលបានគឺសូយ៉ូមក្លរួរជាអំបិល ទនបានអត់ lain នឹងបន្ទាប់មកទៀតអ្នកគ្រូយកអុកស៊ីតលោហៈមួយទៀតដែលមានឈ្មោះថាកាល់ស្យូមអុកស៊ីតអញ្ចឹងនៅពេលដែលអ្នកគ្រូដាក់ឲ្យវាមានប្រតិកម្មជាមួយនឹងអាស៊ីតក្លរីត្រិចអំបិលដែលយើងទទួលបានគឺកាល់ស្យូមក្លរួរក៏ជាអំបិលដូចគ្នាទនបានហ៎អញ្ចឹងអ្នកនាងត្រូវចាំចំណុចសំខាន់មួយមួយនឹងឲ្យច្បាស់អញ្ចឹងនៅពេលដែលយើងសរសេរសមីការគឺអត់មានអីប្របាកទេ hay ដូចនៅក្នុងបជាអញ្ចឹងអាស៊ីតដែលមានប្រតិកម្មជាមួយនឹងអុកស៊ីតលោហៈមិនមានមានតែម ونو អាស៊ីតតែមួយទេឌីអាស៊ីតក៏អាចមានប្រតិកម្មបានដែរតន់បាននេះអូនដូចសមីការនៅខាងក្រៅមកអញ្ចឹងឌីអាស៊ីតដែលមានឈ្មោះថាអាស៊ីតសុលផេរិករបស់យើងមានប្រតិកម្មជាមួយនឹងអុកស៊ីតលោហៈមួយប្រភេទដែលមានឈ្មោះថាតុងដែងអុកស៊ីតអញ្ចឹងអីដែលយើងទទួលបានគឺតុងដែងសុលផាតក៏ជាអំបិលដូចគ្នា ទាន់បានណាហើយឈ្មោះអំបិលទាំង3ប្រភេទនេះគឺអត់ដូចគ្នាទេដោយសារអីប្រតិកម្មរបស់វាមួយមួយគឺអុកស៊ីតលោហៈដែលចូលប្រតិកម្មនឹងគឺអត់ដូចគ្នាទេទាន់បាននេះអូន lain ហ្នឹងអញ្ចឹងអ្នកគ្រូសង្ឃឹមថាយល់ទាំងអស់គ្នាហើយតក្កធំជាមួយនឹងអាស៊ីតមានប្រតិកម្មជាមួយនឹងអុកស៊ីតនៃលោហៈអញ្ចឹងយើងទៅមើលអំពីចំណុចបន្ទាប់ទៀតណាមានប្រតិកម្មជាមួយនឹងអ៊ីដ្រុកស៊ីតវិញម្ដងអញ្ចឹងកន្លែងហ្នឹងទាំងអស់គ្នាក៏ត្រូវដឹងដែរថាតើអ៊ីដ្រុកស៊ីតហ្នឹងជាអីអញ្ចឹងប្រសិនបើបងប្អូនៗអត់ស្គាល់អ៊ីដ្រ បងប្អូនមិនដឹងថាតើនៅពេលដែលអាស៊ីតមានប្រតិកម្មជាមួយនឹងអុកស៊ីតឬក៏មានប្រតិកម្មជាមួយនឹងអ៊ីដ្រូស៊ីតនឹងយើងទទួលបានអីចឹងយើងអាចដឹងទេត្រូវទេអញ្ចឹងយើងត្រូវតែស្គាល់អំពីអុកស៊ីដេชั่นអញ្ចឹងនៅក្នុងម៉ូលេគុលអុកស៊ីតគេថាអ៊ីដ្រូស៊ីតសំតោះអ៊ីដ្រូស៊ីតអញ្ចឹងគេថាអ៊ីដ្រូស៊ីតគឺសមាសធាតុរបស់វាគឺមានបੰដុំអ៊ីដ្រូស៊ីតមួយ ນະនៅក្នុងមូលេគុលរបស់វាគឺមានបੰដុំអ៊ីដ្រុកស៊ីតមួយនៅក្នុងមូលេគុលហ្នឹងអញ្ចឹងនៅក្នុងមូលេគុលហ្នឹងឲ្យតែមានបੰដុំអ៊ីដ្រុកស៊ីតគឺយើងចាត់ទុកថាជាអ៊ីដ្រុកស៊ីតហើយណាតរនបានណាទាំងអស់គ្នាអ្នកគ្រូឧទាហរណ៍អ្នកគ្រូលើកយកលោហៈមួយទៀតដែលបងប្អូនឃើញមិញណាណាអញ្ចឹងផ្សំជាមួយនឹងអ៊ីដ្រុកស៊ីតអញ្ចឹងអីដែលយើងទទួលបានអញ្ចឹងលីជោមគឺជាលោហៈហើយអូហាសនេះគឺជាបੰដុំអ៊ីដ្រុកស៊ីត ណ៎អញ្ចឹងនៅពេលដែលៀបផ្សំមួយអ៊ីត្រូស៊ីតយើងនឹងទទួលបានអ៊ីត្រូស៊ីតលោហៈអញ្ចឹងអ៊ីត្រូស៊ីតលោហៈរបស់យើងមានឈ្មោះអីគេចាគឺលីចោមអ៊ីត្រូស៊ីតតរនបានណាវាគឺជា solution បាស់តរនបាននេះប៉ណ្ណឹងទី2អ្នកគ្រូលើកយកលោហៈមួយទៀតដែលមានឈ្មោះថាសូយង ផ្សំជាមួយនឹងបង់កុំអ៊ីត្រូស៊ីតឬក៏បំដំអ៊ីត្រូស៊ីតទាំងតដែលអញ្ចឹងអ្នកគ្រូបានសម្មាធិថ្មីមួយទៀតដែលជាសូលុយសុងស៊ូតឬក៏បងប្អូនទាំងអស់គ្នាស្គាល់ជាទូទៅនៅក្នុងទីវិសាទណាគឺសូយូមអ៊ីត្រូស៊ីតតួនាបានអ្នកគ្រូទាំងអស់គ្នាមើលមើលក្នុងមូលេគុលទាំងអស់ទាំង2ទាំង3ដែរអ្នកគ្រូបានបង្ហាញណាមូលេគុលរបស់វាមួយមួយគឺមានអូហាសនៅក្នុងនោះទាំងអស់ ទាន់បានទេអញ្ចឹងទឹកទាំងអស់គ្នាត្រូវចាំថាអ៊ីត្រូកស៊ីតនៅក្នុងម៉ូលេគុលរបស់វាគឺមានបੰដុំ OH ឬក៏មាន OH 1នៅក្នុងម៉ូលេគុលរបស់វាទាន់បាននេះអូនឲ្យខ្ញុំអញ្ចឹងយល់ទាំងអស់គ្នាហើយអញ្ចឹងយើងទៅមើលអំពីប្រតិកម្មរបស់វាវិញម្ដងឬក៏សមីការតាមប្រតិកម្មរបស់វានៅពេលដែលអាស៊ីតមានប្រតិកម្មជាមួយនឹងអ៊ីត្រូកស៊ីត นาะអញ្ចឹងសមីការទី1របស់យើងអ្នកគ្រូជឿថាទាំងអស់គ្នាអាចចេះសរសេរសមីការដោយខ្លួនឯងបានហ៎អញ្ចឹងអ្នកគ្រូគ្រាន់តែបង្ហាញគ្លីទេទី1អ្នកគ្រូលើកយកអាស៊ីតណាម ونو អាស៊ីតដដែលដែលមានឈ្មោះថាអាស៊ីតក្លរីត្រិចឲ្យមានប្រតិកម្មជាមួយនឹងអ៊ីត្រុកស៊ីតលោហៈអញ្ចឹងអ្នកគ្រូលើកយកលោហៈទី1ឬក៏អ៊ីត្រុកស៊ីតលោហៈទី1គឺសូលូសុងបាសដែលមានឈ្មោះថាសូដ្យូមអ៊ីត្រុកស៊ីតអញ្ចឹងនៅពេលដែលវាមានប្រតិកម្មយើងទទួលបានអំបិលសូដ្យូមក្លរូ ទាន់បានដែរយើងឲ្យឈ្មោះពីមុនហ្នឹងណាថាប្រតិកម្មហ្នឹងគឺជាប្រតិកម្មបន្សាបអាស៊ីតបាសចឹងយើងទទួលបានអម្បលសូយូមខ្លូរួហើយនឹងចុងក្រោយគេគឺតាន់បាននេះអូនឡိုင်းហ្នឹងហើយសមីការនេះគឺវាមានលំនឹងហើយឲ្យចឹងយើងអត់ចាំបាច់ឆ្លងហេះបន្តមកទៀតសមីការទី2អ្នកគ្រូលើកយកអាស៊ីត mono acid ដែលមានឈ្មោះថា acid chloric ឲ្យមានប្រតិកម្មជាមួយនឹង hydroxide លោហៈឬកបអូនៗទាំងអស់គ្នាស្គាល់ថាជា solution base ហ្នឹងឲ្យមានប្រតិកម្មជាមួយគ្នាអញ្ចឹងអ្នកគ្រូនឹងទទួលបាន calcium chloride ដែលជាអំបិលណាហើយនឹងផលិតផលមួយទៀតគឺត្បតនបាននេះអូន lain ហ្នឹងអញ្ចឹងសមីការនៅខាងក្រៅក្រុមទៀតក៏ដូចគ្នាដែរណា hydroxide នៃលោហៈហ្នឹងมันត្រឹមតែមានប្រតិកម្មជាមួយនឹង mono acid ទេវាក៏អាចមានប្រតិកម្មជាមួយនឹងណា d acid ដូចគ្នាតរនបាននេះអូឡိုင်းនឹងមិនមែនមានន័យថានៅពេលដែលអ្នកគ្រូឧទាហរណ៍ mono acid ស្រាប់តែទាំងអស់គ្នាពេលដែលចាញ់ប្រឡងណាគេដាក់ d acid មកយើងអត់ចេះធ្វើយើងអត់ដឹងថាធ្វើមិនពួកអ្នកគ្រូគាត់បានបញ្ហាអញ្ចឹងមានន័យថាមានបរតិកម្មដូចគ្នាតរនបាននេះអូឡိုင်းនឹងអញ្ចឹងយល់ទាំងអស់គ្នាអញ្ចឹងអ្នកគ្រូសូមទៅចំណុចបន្ទាប់ដើម្បីចង់ដឹងថាប្អូនប្អូនទាំងអស់គ្នាយល់មេរៀន តែអ្នកគូនិយាយអំពីអាស៊ីតឬក៏លក្ខណៈគីមីរបស់អាស៊ីតហ្នឹងបានច្បាស់កម្រិតណាយើងមានតែធ្វើសំណួរទាំងអស់គ្នាណតែសំណួរនេះអ្នកគូសំណួរពោឲ្យបងប្អូនទាំងអស់គ្នារៀនធ្វើឲ្យបានគ្រប់គ្រប់គ្នាណដើម្បីដឹងថាតើយើងយល់អំពីអត្តន័យនិងខ្លឹមសារមេរៀននេះបានប៉ុណ្ណាដែលសំណួរទី1របស់យើងគេសួរយើងថាម៉េចទាំងអស់គ្នាចឹងអ្នកគ្រូជឿថាសំណួរទី1នេះបងប្អូនទាំងអស់គ្នាអាចធ្វើបានទាំងអស់គ្នាណអញ្ចឹងសំណួរទី1គេសួរថាតើអាស៊ីតមានរសដោយម៉េច អញ្ចឹងមានរស់ដូចមួយដិចនៅពេលនេះគឺគេចង់សម្ដៅទៅលើរស់ជាតិនឹងហើយតួនបានហ៎អញ្ចឹងយើងអាចយកដៃទៅប៉ះឬក៏យើងធ្លាប់ញ៉ាំឬក៏យើងធ្លាប់ប្រើប្រាស់អញ្ចឹងយើងនឹងដឹងហើយពួកវីដេអូមុនអ្នកគ្រូបានបង្ហាញខ្លះហើយអំពីរស់នៃអាស៊ីតណ៎អញ្ចឹងសំណួរទី2គេសួរថាអាស៊ីតមានអំពើជាមួយលោហៈនេះអញ្ចឹងលោហៈមានច្រើណា បងប្អូនទាំងអស់គ្នាលោហៈនៅក្នុងក្រុម1លោហៈនៅក្នុងក្រុម2អញ្ចឹងបើសិនបើយើងអត់ដឹងយើងសរសេរយកមកនៅពេលដែលគេសួរបែបហ្នឹងជ្រើសរើសលោហៈមួយដែលឋិតនៅក្នុងក្រុម1ឬក៏ក្រុម2ឬក៏លោហៈដែលឋិតនៅកណ្ដាលតារាងខូបក៏បានដែរយកមកសរសេរមកឲ្យមានបរិកម្មជាមួយអាស៊ីតតើយើងទទួលបានអីប៉ុន្តែធាតុដែលឋិតនៅក្នុងក្រុម1ក្រុម2ហ្នឹងលើកលែងអ៊ីត្រូសែន1มันមិនមែនជាលោហៈទេត្រូវចាំទាំងអស់គ្នាណា បន្តមកសំណួរទី3គេសួរយើងបឋមទៀតហីគេថាអាស៊ីតមានអំពើជាមួយអុកស៊ីតលោហៈឲ្យជាអីអញ្ចឹងនៅពេលដែលអាស៊ីតមានអំពើជាមួយនឹងលោហៈឲ្យជាអីហើយនៅពេលដែលវាមានអំពើជាមួយនឹងអុកស៊ីតលោហៈតើយើងទទួលបានអីអញ្ចឹងអ្នកគ្រូសង្ឃឹមថាប្អូនប្អូនទាំងអស់គ្នាអាចឆ្លើយបានសំណួរទាំង3នេះដោយមិនពិបាកទេតន់បាននែអូនអញ្ចឹងខ្លឹមសារមេរៀនរបស់យើងដែលយើងនិយាយអំពីលក្ខណៈគីមីរបស់អាស៊ីតក៏បានឈានចូលដល់ទីបញ្ចប់ដែរប៉ុន្តែមុននឹងបញ្ចប់ អ្នកគ្រូតែងតែមានមេរៀនសំខែបនៅខាងចុងដើម្បីសំខែបជូនបងប្អូនទាំងអស់គ្នាអញ្ចឹងយើងទៅមើលអំពីមេរៀនសំខែបជាមួយអ្នកគ្រូមេរៀនសំខែបអាស៊ីតមានរសជូរអាស៊ីតមានប្រតិកម្មជាមួយលោហៈឲជាអំបិលនិងទឹកអាស៊ីតមានប្រតិកម្មជាមួយអុកស៊ីតលោហៈឲជាអំបិលនិងទឹកអាស៊ីតមានប្រតិកម្មជាមួយអ៊ីដ្រុកស៊ីតលោហៈ ឲ្យជាអំបលនឹងទឹកបងៗទាំងអស់គ្នាខ្ញុំសាដែរអ្នកគ្រូបានបង្ហាញនៅពេលនេះបានឈិនចូលដល់ទីបញ្ចប់ហើយអ្នកគ្រូសង្ឃឹមថាបងប្អូនទាំងអស់គ្នាអាចធ្វើកិច្ចការដែលអ្នកគ្រូដាក់ឲ្យបានហើយជាចុងក្រោយអ្នកគ្រូអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់សូមថែរក្សាសុខភាពឲ្យបានល្អយើងនឹងវិលមកជួបគ្នានៅក្នុងខ្ញុំសាបន្តទៀតសូមអរគុណសូមជម្រាបលា